សួស្តីបងប្អូនទាំងអស់គ្នានៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញជូនតាក់ទងទៅនឹងការដំឡើងកម្មវិធី VPN របស់ក្រុមហ៊ុន Avast ដែលបងប្អូនទាំងអស់គ្នាគ្រាន់តែចូលមកកាន់ Google ហើយ search ពាក្យថា Avast Secureline VPN ហើយយើងអូសចុះមកក្រោមនេះគឺជា logo របស់ក្រុមហ៊ុន Avast ហើយយើងអូសចុះមកក្រោមដើម្បីស្វែងរកពាក្យថាកន្លែង download Avast Secureline VPN for Windows បាទគឺមានអាស័យដ្ឋានបែបនេះឬក៏អ្នកទាំងអស់គ្នាអាច check មើលនៅក្នុង description នៅក្នុងវីដេអូនេះបានផងដែរហើយយើងចូលមក website នេះយើងទទួលបានបែបនេះបាទហើយយើងនឹងឃើញពាក្យ download បាទបែបនេះបាទ download Avast Secureline VPN free trial ហ្នឹងគឺយើងអាចប្រើដោយឥតគិតថ្លៃរយៈពេល7ថ្ងៃចឹងហើយគឺសម្រាប់កុំព្យូទ័រថ្មីដែលយើងមិនដែលដំឡើងនៅ VPN របស់ក្រុមហ៊ុន Avast នឹងទេគឺយើងអាចធ្វើការតេស្តក៏ដូចជាការប្រើប្រាស់ដោយឥតគិតថ្លៃបាន7ថ្ងៃផងដែរឥឡូវយើងធ្វើការ download คลิกមកបន្ទាប់មកវានឹងធ្វើការ download នៅត្រង់ចំណុចខាងក្រោមបែបនេះបាទបន្ទាប់មកយើងคลิกបន្ទាប់មកចុច yes ដើម្បីអនុញ្ញាតក្នុងការដំឡើងបាទនេះគឺមកហើយអូខេវានឹងធ្វើការ download អូខេបន្ទាប់មក Welcome to Avast Secureline VPN បាទហើយយើងចុច install now បន្ទាប់មកយើងក៏លេខមកផ្នែកខាងក្រោមនៅរបារកន្លែងនេះគឺវានឹងធ្វើការ install នៅត្រង់ចំណុចនេះបាទគឺរៀងលឿនគ្រាន់ដែរ 27% ហើយយើងរងចាំបន្តិចក្នុងការ process ចប់អូខេគឺវាដាក់ថា thank for install Avast Secureline VPN ហើយចុច continue បន្ទាប់មកវានឹងប្រាប់តាក់ទងនឹងអត្ថប្រយោជន៍ហើយអ្វីយើងគួរប្រើប្រាស់ VPN របស់ក្រុមហ៊ុន Avast ហ្នឹងគឺ without a VPN anything you send and receive is exposed មានន័យថាបើយើង online នៅលើប្រព័ន្ធអ៊ីនធឺណិតហ្នឹងដោយគ្មាន VPN ដោយគ្មានប្រើប្រាស់ VPN គឺអ្វីគ្រប់យ៉ាងដែលយើងផ្ញើក៏ដូចជាអ្វីដែលយើងទទួលហ្នឹងគឺវា expose មានន័យថាវាលេចឡើងវាត្រូវបានគេអាចនឹងមើលឃើញហ្នឹង expose គឺវាអត់មានអ្វីជា secure ជា private របស់យើងអញ្ចឹង along with your real world location មានន័យថាយើងនៅទីតាំងណាគឺពេលដែលយើង online គឺគេចាប់បានទីតាំងអ្វីទីតាំងដែលយើងកំពុងតែប្រើប្រាស់នៅ device បែបហ្នឹងដូចជាប្រទេសក៏ដូចជាខេត្តដែលយើងនៅត្រង់ណាគឺវាចាប់បាននៅត្រង់ហ្នឹងតែម្ដងដោយយើងអត់ប្រើប្រាស់ VPN មានថាយើង real world location របស់យើងគឺអាចត្រូវបានគេមើលឃើញអញ្ចឹងអូខេបន្ទាប់មកយើង continue មួយទៀត turn on your VPN hide all of this មានន័យថាពេលយើងប្រើ VPN គឺវានឹងលាក់នៅទីកន្លែងរបស់យើងក៏ដូចជាតកតងនឹង connection របស់យើងគឺវាមានសុវត្ថិភាព hacker ត្រូវបាន block មានថា hacker គាត់មិនអាចចូលមក access នៅលើ computer ឬក៏ device របស់យើងបានទេនៅពេលយើងប្រើ VPN គឺ IP របស់យើងត្រូវបានផ្លាស់ប្ដូរអញ្ចឹងគេអត់ដឹង address របស់យើងជាក់លាក់នោះឡើយអូខេចុច get start បន្ទាប់មកអូខេ your online private is not protected យើងបើកត្រង់ចំណុចនេះហើយ you have 500 MB of data of the next 7 day គឺយើងប្រើ free គឺវាបែបនេះក្នុងរយៈពេល7ថ្ងៃចុចបើកចឹងមកអូខេរងចាំបន្តិចក្នុងការ connect គឺវាឲ្យយើងតែ500 MB តែប៉ុណ្ណោះក្នុងការ connect តេស្តអូខេ set up ឬក៏ stay secure all time auto connect យើងអាច set it up ក្នុងការ auto connect ឥឡូវខ្ញុំសូមបិទទៅអត់ឲ្យ auto connect ទេដើម្បីយើងអាចប្រើក្នុងរយៈពេលណាមួយដែលយើងចង់ប្រើតែប៉ុណ្ណោះកុំឲ្យយើងប្រើលើសពីអ្វីដែលគេប្រាប់ចឹងវាឆាប់អស់ data renew infra គឺប្រាប់បែបនេះបាទនេះឃើញទេ
ហើយប្រទេសដែលយើងអាច change បានជាមួយនឹង Avast ហ្នឹងគឺវាមានច្រើនគួរសមដែរយើងចុច change មកបាទនេះគឺមានទាំងអស់នេះមានអាហ្វ្រិកាមានអាស៊ីយើងមានប៉ុណ្ណេះប្រទេសតែប៉ុណ្ណោះបាទយូរ៉ុបអូខេនេះមានច្រើនគួរសមដែរបាទសម្រាប់បងប្អូនទាំងអស់គ្នាក៏អាចធ្វើការតេស្តជាមួយនឹង Avast Free នេះបានមុននឹងធ្វើការសម្រេចទិញជាមួយនឹង VPN របស់ក្រុមហ៊ុន Avast ឬក៏អ្នកទាំងអស់គ្នាអាចតេស្តមើលលេងក៏បានដែរឬក៏យើងប្រើតម្រូវការណាមួយដែលយើងចង់ connect ឧទាហរណ៍ថាយើងចង់ post វីដេអូ YouTube របស់យើងរ៉ាំងទៅកាន់ប្រទេសអូស្ត្រាលីអញ្ចឹងយើង change IP address ក៏វាជំនួយក្នុងការយើងទៅលេង social media ក៏ដូចជាការ post វីដេអូទៅកាន់ប្រជាជនក៏ដូចជាអ្នកទៅនៅប្រទេសអូស្ត្រាលីអីចឹងជាដើមអញ្ចឹង VPN វាមានអត្ថប្រយោជន៍បែបហ្នឹងមិនត្រឹមតែការពារ computer ពី hacker ក៏ដូចជាលក្ខណៈ IP address របស់យើងប៉ុណ្ណោះទេគឺវាអាចចូលទៅ access ទៅ website ផ្សេងៗដែលយើងមិនអាច access ពីកម្ពុជាប្រទេសយើងបានផងដែរអរគុណច្រើនសម្រាប់ការទស្សនារបស់បងប្អូនទាំងអស់គ្នាយើងនឹងជួបគ្នានៅវីដេអូក្រោយជាបន្តទៀតបាទសូមជម្រាបលា